បើសិនជាយើងយកចិត្តទុកដាក់ហើយនឹងតាមដានអំពីស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្នយើងមើលឃើញថាកម្ពុជាគឺកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយដែលគ្រោះថ្នាក់បំផុតប្រសិនបើយើងប្រងើកកន្តើយអំពីរឿងយួនអន្តរប្រវេសខុសច្បាប់ឬប្រកាន់ជាតិសាសន៍ជាដើមនោះយើងគិតថាកម្ពុជាយើងកំពុងតែធ្លាក់ចូលទៅក្នុងកន្លងមួយដែលជាប្រវត្តិសាស្ត្រដោយកម្ពុជាក្រោមបានធ្លាក់ចូលមកក្នុងរយៈពេលកន្លងមកប្រជាពលរដ្ឋជាច្រើនជាពិសេសយុវជនដែលនៅលើបណ្ដាញ Facebook បានយល់ដឹងច្រើនអំពីបញ្ហាហើយនឹងវិនិច្ឆ័យកម្មសង្គមខ្មែរដែលកំពុងតែកើតឡើងបច្ចុប្បន្នហើយយើងទាំងអស់គ្នាកំពុងតែបារម្ភអំពីការបាត់បង់ពូជសាសន៍ការបាត់បង់ទឹកដីហើយនឹងឈានទៅរកការបាត់បង់ប្រទេសជាតិមានមតិខ្លះពីអ្នកដែលគ្រប់គ្រងនានាការកុម្មុយនីសឬក៏គ្រប់គ្រងគណបកប្រជាជនគេហាក់ដូចជាមានទស្សនៈថាអ្វីដែលយើងកំពុងតែប្រួយបារម្ភក្នុងនាមជាខ្មែរបច្ចុប្បន្នគេថាយើងប្រកាន់ពូជសាសន៍យើងបែងចែកពូជសាសន៍តាមពិតទៅយើងគួរតែចែកឲ្យដាច់រវាងការបែងចែកពូជសាសន៍ហើយនឹងរឿងការពារពូជសាសន៍រឿងកម្ពុជាជាមួយយួនមិនមែនជារឿងថ្មីទេហើយយើងក៏មិនអាចយករឿងអំពើឈ្លានពានរបស់ជនជាតិយួនមកកម្ពុជាថាជាការរើសអើងពូជសាសន៍ដែរខ្ញុំជឿថាយើងទាំងអស់គ្នាត្រូវតែទទួលស្គាល់ប្រវត្តិសាស្ត្ររបស់យើងកម្ពុជាក្រោមដែលបាត់បង់មកគឺដោយសារទង្វើឬក៏របៀបនៃការឈ្លានពានរបស់យួនដោយគ្នាបេះបិទទៅនឹងស្ថានភាពកម្ពុជាបច្ចុប្បន្នហើយការប្រៀបធៀបនេះទៀតមានលោកបណ្ឌិតជាច្រើនដូចជាបណ្ឌិតលោកកែមលីបណ្ឌិតសុកទូចបណ្ឌិតឡើងមុងហៃដែលក៏តែងតែលើកដាស់តឿនដល់ពលរដ្ឋខ្មែរទាំងអស់ក្នុងនាមជាម្ចាស់ប្រទេសថាបញ្ហាកម្ពុជាបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងស្ថានភាពដូចគ្នាឬក៏ប្រហាក់ប្រហែលគ្នាជាមួយនឹងប្រទេសយូក្រែនប្រទេសឡាវដែលនៅក្បែរយើងនេះក៏មានវាសនាមិនខុសគ្នាពីកម្ពុជាក្រោមដែរបច្ចុប្បន្នប្រទេសឡាវបានក្លាយទៅជាប្រទេសយួនដោយស្វ័យប្រវត្តិអ្វីដែលនៅជានិមិត្តរូបរបស់ឡាវនឹងគ្រាន់តែឈ្មោះប្រទេសប៉ុណ្ណឹងក៏ប៉ុន្តែរចនាសម្ព័ន្ធទាំងនយោបាយទាំងសេដ្ឋកិច្ចគឺយួនគេគ្រប់គ្រងទាំងស្រុងកម្ពុជាមិនមែនជារឿងដែលយើងគ្រាន់តែនាំគ្នាគិតអំពីបញ្ហានយោបាយរវាងគណៈបកប្រជាជនជាមួយនឹងគណៈបកសង្គ្រោះជាតិដែលកំពុងតែតទល់គ្នានឹងទេវាមិនមែនរវាងលោកហ៊ុនសែនជាមួយលោកសំរងស៊ីហើយវាក៏មិនមែនរវាងលទ្ធិកុម្មុយនីសផ្ដាច់ការតែមួយមុខជាមួយនឹងលទ្ធិប្រជាធិបតេយ្យទេអ្វីដែលគណៈបកប្រជាជនធ្វើរាល់ថ្ងៃយើងមើលឃើញហើយថាជាទង្វើមួយក្រោមការបញ្ជានិងរៀបចំផែនការច្បាស់លាស់ពីប្រទេសយួនដែលយើងទាំងអស់គ្នាតែងតែហៅថាជារដ្ឋាភិបាលអាយ៉ងឬក៏លោកហ៊ុនសែនគឺជាអាយ៉ងរបស់យួនប្រសិនបើលោកហ៊ុនសែនគាត់ជាខ្មែរគាត់បម្រើផលប្រយោជន៍សង្គមខ្មែរមកដល់ថ្ងៃនេះស្ថានភាពនយោបាយយើងអាចដោះស្រាយបានហើយក៏ប៉ុន្តែគាត់ចាំបាច់ត្រូវតែធ្វើអ្វីគ្រប់យ៉ាងដើម្បីផ្គាប់ផ្គុនដើម្បីធ្វើឲ្យស្របទៅតាមយុទ្ធសាស្ត្ររបស់យួនពីព្រោះយួនគឺជាចៅហ្វាយផ្ទាល់របស់គាត់ដែលគាត់មិនអាចងាករេគាត់មិនអាចក្បត់បានលោកហ៊ុនសែនសុខចិត្តក្បត់ខ្មែរក៏ប៉ុន្តែគាត់មិនក្បត់យួនទេដូច្នេះយើងមើលឃើញថាលោកហ៊ុនសែនឬគណៈបកប្រជាជនជាអាយ៉ងរបស់យួនឯគណៈបកសង្គ្រោះជាតិជាអាយ៉ងរបស់ប្រជាពលរដ្ឋខ្មែរបើយើងមើលទស្សនវិជ្ជាទាំងពីរនៃរបបនយោបាយយើងឃើញថាបញ្ហាបច្ចុប្បន្នមិនមែនរវាងនានាការនយោបាយរបស់កុម្មុយនីសនិយមហើយនិងសេរីនិយមទេបច្ចុប្បន្ននេះរបបនយោបាយរបស់កម្ពុជាគឺកំពុងតែតទល់គ្នារវាងការរើបម្រាស់របស់ពលរដ្ឋខ្មែរនិងអំពើឈ្លានពានដោយស្រមោលរបស់យួនមានមតិខ្លះក៏បានលើកឡើងថាអ្វីដែលយើងនិយាយអំពីយួនអ្វីដែលយើងនិយាយអំពីប្រទេសជិតខាងវាជាការបែងចែកឬក៏វាជាការរើសអើងពូជសាសន៍រើសអើងជាតិសាសន៍ជាដើម
សម្រាប់ខ្ញុំជាខ្មែរដែលនៅលើទឹកដីខ្មែរខ្ញុំគិតថាការវិភាគឬក៏ទស្សនៈបែបនោះមិនត្រឹមត្រូវទេខ្ញុំចាំបាច់ត្រូវតែការពារជាតិខ្ញុំចាំបាច់ត្រូវតែការពារពូជសាសន៍ខ្ញុំដែលមិនអនុញ្ញាតឲ្យបរទេសមកឈ្លានពានលេបបំបត្តិទឹកដីខ្មែររបស់ខ្ញុំទេយើងទាំងអស់គ្នាដឹងហើយថាស្ថានភាពនយោបាយបច្ចុប្បន្នរបស់កម្ពុជាមិនខុសគ្នានឹងប្រវត្តិសាស្ត្រដែលធ្លាប់កើតមានកន្លងមកទេជាក់ស្ដែងកម្ពុជាក្រោមត្រូវបាត់បង់ទៅដោយវិធីស្រដៀងគ្នានឹងស្ថានភាពបច្ចុប្បន្នយ៉ាងណាមិញប្រទេសលាវដែលនៅជាប់ព្រំដែនជាមួយកម្ពុជាយើងក៏មានស្ថានភាពដូចគ្នាដែរដូច្នេះកម្ពុជាប្រសិនបើយើងទាំងអស់គ្នាក្នុងនាមជាពលរដ្ឋខ្មែរបើយើងប្រងើយកន្តើយនឹងបញ្ហាអំពើឈ្លានពានបើយើងមិនអើពើអំពីយុទ្ធសាស្ត្ររបស់យួនលើទឹកដីទេយើងគ្រាន់តែនាំគ្នាគិតថាវាជាបញ្ហានយោបាយរវាងបកប្រជាជនជាមួយនឹងបកសង្គ្រោះជាតិទេវាសនារបស់កម្ពុជាវានឹងលេចឡើងនៅថ្ងៃណាមួយឥឡូវយើងងាកទៅមើលប្រទេសឡាវបច្ចុប្បន្ននេះឡាវមានតែសម្បកទេមានតែឈ្មោះឡាវទេក៏ប៉ុន្តែរចនាសម្ព័ន្ធទាំងនយោបាយទាំងសេដ្ឋកិច្ចគឺយួនគេគ្រប់គ្រងទាំងស្រុងបើតាមយើងស្ដាប់ការវិភាគនិងទស្សនៈផ្សេងៗរបស់អ្នកនយោបាយរបស់អ្នកដែលតាមដានបញ្ហាវិបត្តិនយោបាយនៅកម្ពុជាយើងហាក់ដូចជាមើលឃើញថាបញ្ហាភាពជាប់គាំងនេះវាគឺជារឿងនយោបាយរវាងនានាការឬក៏លទ្ធិដែលថាលទ្ធិនឹងគឺចង់និយាយថាលទ្ធិប្រជាធិបតេយ្យនិងលទ្ធិកុម្មុយនីសក៏ប៉ុន្តែខ្ញុំចង់បង្វែរអារម្មណ៍អស់លោកហើយនិងបងប្អូនយុវជនខ្ញុំជឿថាបងប្អូនយុវជនបានដឹងរឿងនេះហើយក៏ប៉ុន្តែនេះគ្រាន់តែជាការចែករំលែកបន្ថែមទៀតថាបញ្ហានយោបាយនៅកម្ពុជាបច្ចុប្បន្នវាមិនមែនត្រឹមតែរឿងនយោបាយឬក៏រឿងនិន្នាការរវាងលទ្ធិកុម្មុយនីសនិងសេរីនិយមនោះទេអ្វីដែលជារឿងចម្បងឬក៏ជាមូលដ្ឋានចម្បងដែលធ្វើឲ្យមានភាពជាប់គាំងនយោបាយមកដល់ពេលនេះវាគឺជារឿងការរើបំរាស់របស់ពលរដ្ឋខ្មែរជាមួយនឹងអំពើឈ្លានពានរបស់បរទេសយើងនិយាយនៅចំណុចនេះយើងដឹងហើយថាបច្ចុប្បន្ននេះរដ្ឋាភិបាលលោកហ៊ុនសែនកំពុងតែប្រើវិធីសាស្ត្រគ្រប់យ៉ាងដើម្បីគៀបសង្កត់សិទ្ធិសេរីភាពរបស់ពលរដ្ឋជាពិសេសឥឡូវនេះគេកំពុងតែធ្វើសេចក្តីព្រាងច្បាប់មួយដែលស្ដីអំពីការរើសអើងពូជសាសន៍ហើយនិងការកំណត់ការវិភាគឬក៏ការបញ្ចេញទស្សនៈដែលវាអាចប៉ះពាល់ទៅនឹងការរើសអើងជាតិសាសន៍ជាដើមសម្រាប់យើងជាពលរដ្ឋខ្មែរជាម្ចាស់ប្រទេសយើងយល់ឃើញថាអ្វីដែលលោកហ៊ុនសែនកំពុងតែរៀបចំនេះគឺត្រូវតែធ្វើតាមខ្សែញាក់របស់យួនទាំងស្រុងតកតងទៅនឹងរឿងរើសអើងពូជសាសន៍ខ្ញុំគិតថាវាមិនតកតិនគ្នាជាមួយនឹងការការពារពូជសាសន៍ទេក្នុងនាមយើងជាខ្មែរយើងត្រូវការពារពូជខ្មែរយើងត្រូវតែក្រោកឈរឡើងដើម្បីការពារប្រទេសយើងការពារពូជសាសន៍យើងក្នុងនាមយើងជាប្រជាជាតិមួយដែលធ្លាប់មានអរិយធម៌ធ្លាប់មានប្រពៃណីថ្លៃថ្លាហើយធ្លាប់មានសេចក្តីសុខរស់នៅរួមគ្នាក្នុងអតីតកាលប៉ុន្តែមកដល់ថ្ងៃនេះកម្ពុជាយើងត្រូវបែកបាក់រចនាសម្ព័ន្ធទាំងស្រុងគឺធ្វើឲ្យខ្មែរនិងខ្មែរប្រឈមមុខគ្នាធ្វើឲ្យខ្មែរនិងខ្មែរខ្លាចទៅជាសត្រូវនឹងគ្នាតែអ្នកដែលទទួលផលប្រយោជន៍គឺយួនដូច្នេះយើងចាត់ទុកថាការជាប់គាំងនយោបាយនេះវាគឺជាសមរភូមិមួយដែលក្តៅបំផុតសម្រាប់វាសនាកម្ពុជាយើងត្រូវធ្វើយ៉ាងណារំដោះខ្លួនយើងចេញពីអំពើឈ្លានពានរបស់យួននិងរបបផ្ដាច់ការនៅក្នុងសមរភូមិនេះឲ្យទាល់តែបានយើងនៅតែយល់ថាសមរភូមិលើកនេះគឺជាសមរភូមិចុងក្រោយសម្រាប់ជាតិខ្មែរដើម្បីការពារបូរណភាពការពារជាតិ
និងការពៀពុជសាខ្លួនដូច្នេះសូមឲ្យអ្នកនយោបាយប្រកាន់ជំហររឹងប៉ឹងហើយនឹងសូមឲ្យពលរដ្ឋខ្មែរទាំងអស់គ្រប់និន្នាការនយោបាយងើបឈរទាំងអស់គ្នាដើម្បីការពារជាតិយើងរួមដៃគ្នាពេលនេះគឺមិនអនុញ្ញាតឲ្យយួនលើទឹកដីខ្មែរបានជាដាច់ខាត